ប្រិមិតជាទីមេត្រីស្រឡាញ់គ្នាអស់ជាង4ឆ្នាំនីឡាតើបតែទុំលីយរឿងរ៉ាវទាំងអស់នេះចាថាតើនីឡាបាននយាយអ្វីខ្លះនោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នា មហាចន្ទប្តីស្គាល់ហើយកូនស្រីសំណព្វចិត្តលោកតាវិចតើគឺនាងនីឡាដែលបងប្អូនដឹងថារូបនាងដោយសារតែមានទេពកោសលប៉ិនប្រសពទៅលើវិស័យសិល្បៈកំ pl ែងធ្វើឲ្យកញ្ញានីឡាកាន់តែទទួលបានប្រជាប្រិយភាពខ្ពស់លើសពីនេះនីឡាមានសម្រស់ស្រស់សោភ័ណស្អាតរហូតមហាចន្ទមានការស្ងើចសើចគ្រប់គ្នាស្របពេលដែលកញ្ញាកាន់តែចោគជ័យវិស័យសិល្បៈនោះ កញ្ញាក៏មានមុខចំណួយក្នុងដៃផងដែរជាស្ដែងក្រោយកូវីដ19បានស្ងប់ស្ងាត់រដ្ឋស័តឆ្ងាយមួយរយៈពេលខ្លីនោះតារាកំ pl ាញ់ស្រីវ័យក្មេងរូបនេះក៏ក្រងដឹកដៃអនាគតស្វាមីចូលរោងការនៅខាវវិជ្ជាការនេះផងដែរប៉ុន្តែត្រូវបានអខានសារជាថ្មីម្ដងទៀតដោយសារតែបញ្ហាកូវីដ19បានផ្ទុះឡើងយ៉ាងខ្លាំងនោះ យ៉ាងណាមិញនេះថ្ងៃនេះផងដែរគឺជាខួបស្រឡាញ់គ្នាអស់រយៈពេល4ឆ្នាំនីឡាក៏បានទុំលែងនៅរឿងរ៉ាវមួយចំនួនដោយនាងបានប្រាប់ឲ្យដឹងថា4ឆ្នាំ4ខែដែលមានន័យស្គាល់គ្រប់រੁੱចជាតិផ្អែមល្វីងជូរចត់រឿងលំបាក់ជាច្រើនដែលគេមិនមើលមិនឃើញខ្លះគេស្ ਾਇ ចំអកឌីលនិយាយដើមគិតអាក្រក់តែខ្ញុំមិនដ al ស្ដាប់គិតឬអនចិន ផ្លូវខ្ញុំរើសចង់អ្នកណាគិតបែបណាតាមការគិតរបស់គេតែសម្រាប់ខ្ញុំរយៈពេល4ឆ្នាំនេះបានធ្វើឲ្យខ្ញុំស្វែងយល់បានច្រើនគេអួនប្ដីទិញពេញទិញផ្ទះទិញឡានតែខ្ញុំអួនគូអនាគតដែលជាពេជ្រសម្រាប់ខ្ញុំពេជ្រទិញពេលណាក៏បានតែបើមនុស្សចាំលើកទឹកចិត្តនិងគិតពីយើងស្រឡាញ់យើងមិនអាចទិញបានទេត្រូវចាំ ថ្ងៃនេះពេលនេះខ្ញុំលំបាកតែខ្ញុំនៅតែតស៊ូអត់ធន់ទ្រាំបន្តិចនឹងដល់គោលដៅជីវិតគូមិនស្រួលដោយខ្ញុំគិតកាល២៣ឆ្នាំមុនតែបើយើងចេះរក្សាគ្នាមិនបាត់បង់ថែគ្នាទៅវិញទៅមកនៅជាមួយគ្នាបានយូរបើមានអ្នកដែលថែមេញទៀនមិនថែគង់តែបែកអញ្ចឹងត្រូវតែថែទាំងពីរ ការមើលងាយនៅពេលដែលខ្ញុំបានជួបគាត់គឺច្រើនតែខ្ញុំសុំតែម្យ៉ាងកុំទាន់លើកតុងសរណានៅចាំមើលថ្ងៃជ័យរបស់ខ្ញុំសិនខ្ញុំចូលចិត្តជីវិតសាមញ្ញមិនហឺហាមិនល ôi ឆាយតែមានក្តីសុកសុំត្រឹមចំណងស្នេហ៍មួយនេះថាត់ថេររហូតទៅ Happy Anniversary ជូនពរមនុស្សស្រីគ្រប់រូបសំណាងល្អចា៎នេះគឺជាសារមួយរបស់នីឡាក្នុងថ្ងៃខួប ស្គាល់គ្នាស្រឡាញ់គ្នាជាមួយនឹងអនាគតស្វាមីរយៈពេល4ឆ្នាំ4ខែពួកគាត់ទូបីជាមិនតរិបការពិតមែនប៉ុន្តែការមើលថែគ្នាស្រឡាញ់ថ្នាក់ថ្នមគ្នាគឺពិតជាស្អាតល្មមធ្វើឲ្យមហាជនសរសើរមែនចាក់ស្ដាយនីឡាក៏បានបង្ហាញការសរសើរចំពោះអនាគតស្វាមីថាគឺជាក្របពេជ្ររបស់ខ្លួនមាសពេញជាការពុតនោះអាចតែងក្រៅបាន ពេលណាក៏បានប៉ុន្តែមនុស្សមិនអាចទិញបានទេដែលចាំមើលថែស្រឡាញ់ថ្នាក់ថ្នមយឹងនោះនីឡាពិតជាសំណាងដែលទទួលបានបរិសុទ្ធដ៏ល្អបែបនេះមកក្នុងជីវិតចារហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា